ជួយស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកទីថ្ងៃបាទហើយថ្ងៃនេះគឺថាខ្ញុំមកនាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកទស្សនាជាមួយនឹងសកម្មភាពរបស់កបៃខ្ញុំទាំងអស់ដែលវានឹងដែលរស់ទីកន្លែងនៅក្នុងថ្ងៃនេះហើយខ្ញុំជ្រាបក្នុងឱកាសនេះផងដែរក៏សូមដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាដែលបានទស្សនាវីដេអូរបស់ខ្ញុំ ថ្មីៗសូមជួយចុចសាប់ស្ក្រាយឆ្នែលយូធូបខ្ញុំនេះមួយផងដើម្បីទទួលបានវីដេអូជាបន្តទៀតបាទឥឡូវនេះកុំឲ្យពុកម៉ែបងប្អូនរងចាំយូរបងប្អូនអាចទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ជាមួយនឹងខ្ញុំទាំងអស់គ្នា